សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងកម្មវិធីផ្សាយរបស់ VOA សម្លេងសហរដ្ឋអាមេរិកនៅព្រឹកថ្ងៃប្រហ័សទី 22ខែមិថុនាឆ្នាំ 2017 ខ្ញុំជឹងពូជីននិងសហការី VOA សម្លេងសហរដ្ឋអាមេរិកសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washington តទៅនេះនាងហុងចិនដាសូមជូនដើមរឿងព័ត៌មានសំខាន់ មន្ត្រីអាមេរិកជំរុញឲ្យចិនចាត់វិធានការលើកូរ៉េខាងជើងបន្ទាប់ពីនិស្សិតអាមេរិកបានស្លាប់អាមេរិកនិយាយថាបណ្ដាប្រទេសនៅតាមឈូងសមុទ្រពាក់បានរៀបចំបញ្ជីលក្ខខណ្ឌសម្រាប់ប្រទេសកាតារុស្ស៊ីលុបចោលកិច្ចប្រជុំជាមួយអាមេរិកបន្ទាប់ពីអាមេរិកដាក់ទណ្ឌកម្មថ្មី នៅក្នុងការផ្សាយរបស់ VOA សម្លេងសហរដ្ឋអាមេរិកនៅពេលព្រឹកនេះពីរដ្ឋធានី Washington មានសេចក្តីរាយការណ៍ពីជ័យជំនះរបស់គណៈបកសាធារណរដ្ឋបានត្រូវគេតាមពិនិត្យមើលយ៉ាងដិតដល់នៅក្នុងការប្រកួតប្រជែងការបោះឆ្នោតជ្រើសរើសសមាជិកសភាតំណាងរាស្ត្រនៅក្នុងរដ្ឋ Georgia ហើយនៅសេចក្តីរាយការណ៍ពីសហគមន៍ជនជាតិភាគតិចនៅក្នុងទីក្រុងLowellសហរដ្ឋអាមេរិកប្រឈមបញ្ហារោគតំណាងអ្នកដឹកនាំសូមមកលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះ ក្រោយព័ត៌មានអន្តរជាតិដែលជូនដោយនាងហុងចិនដាសូមជឿនចិនដាបាទចាសសូមអរគុណលោកពូជីនលោកអ្នកកំពុងតែស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានីវ៉ាស៊ីនតោនមន្ត្រីការទូតកម្ពុជារបស់អាមេរិកកាលពីថ្ងៃពុធបានជួបជាមួយដៃគូចិនរបស់ខ្លួនសម្រាប់កិច្ចប្រជុំដែលនឹងផ្ដោតយ៉ាងខ្លាំងទៅលើប្រទេសកូរ៉េខាងជើងបន្ទាប់ពីនិស្សិតអាមេរិកម្នាក់ដែលត្រូវបានចាប់ឃុំខ្លួននៅកូរ៉េខាងជើងបានស្លាប់កាលពីដើមសប្តាហ៍នេះ លោករ៉េតធីលសិនរដ្ឋមន្ត្រីការបរទេសអាមេរិកនិងលោកជីមេតេសរដ្ឋមន្ត្រីក្រសួងការពារប្រទេសរបស់អាមេរិកបានបើកកិច្ចប្រជុំជាមួយនឹងទីប្រឹក្សារដ្ឋរបស់ចិនគឺលោកយ៉ាងជេឈីនិងលោកហ្វាងហ្វឹងហ៊ុយឧត្តមស្នេហ៍ចិនដែលកូរ៉េខាងជើងគោរពនេះបើយោងតាមលោកស្រីស៊ូសែនថនតុនមន្ត្រីការទូតជាន់ខ្ពស់របស់អាមេរិកទទួលបន្ទុកអាស៊ីខាងកើតលោកស្រីបានថ្លែងថា យើងបន្តជំរុញឲ្យចិនប្រើប្រាស់អធិបតេយ្យរបស់ខ្លួនជាដៃគូពាណិជ្ជកម្មធំបំផុតរបស់កូរ៉េខាងជើងដោយរួមទាំងការអនុវត្តឲ្យបានពេញលេញនៅតនកម្មទាំងអស់របស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិផងដែរជាមួយនឹងការគម្រាមកំហែងរបស់កូរ៉េខាងជើងលោកស្រីតនឈិនបាននិយាយថាមន្ត្រីការទូតទាំងអស់ក៏នឹងពិភាក្សាអំពីការសាងសង់កោះសប្បនិម្មិតរបស់រដ្ឋាភិបាលក្រុងប៉េកាំងនៅក្នុងសមុទ្រចិនខាងត្បូងដែលបានបង្កឲ្យមានបញ
Look, Rectilison, Robin Traka, Borate, Americ, Nijay Tha, Prote Arabi Saudit, and Chrome Supponamat Bokloon, Barrip Jump and Gil at Khan Mujum Noon, some Rapprote Kata, High Local Bans and Cotton Tha, Saharot Americ and Tung Rong Jam Mujum Luka, Toot of being Banda Prote, no time and now choose a mud peck, Chipotle Rock Dom Nasrai Mui. Look, Tillerson, Mantline, the Knung Secret Langam with Tha. Jings and come tha, when chill at candy and throw bung hang doll protecata. How do you throw me in like a nut some strop nung at foot ban? Prote Arabi Saudit, Bahrain, Egypt nung Arab room, ban look lang pee within a cat who I protecata, I cow cow pee pee sapadamon. That ban bunko, I mean with but a crop on pot, knong chum now, but now pretend no time chungs and mud peck, knong yap pilchit ranch namokne. But now protect and knee, ban top protecata, ta com throw and poo pay wet gum. ប៉ុន្តែរដ្ឋាភិបាលក្រុងដូហាបានបដិសេធយ៉ាងខ្លាំងលោកធីលសិនបានថ្លែងថាបញ្ជីលក្ខណ៍នោះត្រូវបានត្រៀមរៀបចំនិងសម្របសម្រួលដោយប្រទេសអារ៉ាប៊ីសាអូឌីតបារ៉ែនអេហ្ស៊ីបនិងអារ៉ាប់រួមលោកបាននិយាយថាសហរដ្ឋអាមេរិកគ្រប់គ្រងដល់កិច្ចខិតខំប្រឹងប្រែងក្នុងការជួយសម្របសម្រួលដល់របស់ប្រទេសគុយវ៉េត មន្ត្រីរុស្ស៊ីបានប្រតិកម្មទៅនឹងការដាក់ទណ្ឌកម្មថ្មីដែលបានដាក់ដោយសហរដ្ឋអាមេរិកដោយបានលុបចោលការចរចានៅពេលខាងមុខរវាងលោកសឺហ្គីរីយ៉ាខូអនុរដ្ឋមន្ត្រីការបរទេសរុស្ស៊ីនិងលោកថូម៉ាស់ឈិននអនុរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោកអនុរដ្ឋមន្ត្រីការបរទេសរុស្ស៊ីរីយ៉ាខូបាននិយាយថាស្ថានភាពនេះមិនអាចធ្វើការពិភាក្សាថ្មីបានទេ ក្រសួងការបរទេសអាមេរិកបានសម្ដែងនឹងការសោកស្ដាយចំពោះការលុបចោលការចរចានៅថ្ងៃសុក្រលោកស្រី Heather Nuert អ្នកនាំពាក្យក្រសួងការបរទេសអាមេរិកនិយាយថា
ើងមានការសោកស្ដាយដែលរុស្ស៊ីបានសម្រេចបដិសេធឱកាសដើម្បីពិភាក្សាឧបសគ្គទ្វេភាគីដែលរារាំងទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងរុស្ស៊ីអាកាសយានដ្ឋានមួយនៅរដ្ឋ Michigan សហរដ្ឋអាមេរិកត្រូវបានជំលះអ្នកដំណើរចេញកាលពីថ្ងៃពុធបន្ទាប់ពីមន្ត្រីប៉ូលីសម្នាក់ត្រូវបានគេចាក់កោនេះបើយោងតាមសម្ដីរបស់អាជ្ញាធរប៉ូលីសរដ្ឋ Michigan និយាយថាមន្ត្រីប៉ូលីសរូបនោះកំពុងស្ថិតក្នុងស្ថានភាពគំរាមកំហែងដល់ជីវិតបន្ទាប់ពីត្រូវបានគេចាក់ខណៈដែលគាត់កំពុងយាមល្បាតនៅក្នុងចំណតចេញចូលធំនៅអាកាសយានដ្ឋានអន្តរជាតិ Bishop ដែលជាអាកាសយានដ្ឋានថ្នាក់តំបន់តូចមួយនៅក្នុងទីក្រុង Flint រដ្ឋ Michigan មន្ត្រីអាកាសយានដ្ឋានបានបង្ហោះសារមួយលើបណ្ដាញសង្គម Facebook ថាអ្នកដំណើរទាំងអស់មានសុវត្ថិភាពលោកអានតូនីអូហ្គូទេរេសអគ្គលេខាធិការអង្គការសហប្រជាជាតិកាលពីថ្ងៃពុធបានអំពាវនាវឲ្យមានការពិចារណាជាពិសេសទៅលើជនស៊ីវិលដែលត្រូវជាប់នៅក្នុងទីក្រុងរ៉ាកានៃប្រទេសស៊ីរីខណៈដែលកងកម្លាំងដែលគ្រប់គ្រងដោយអាមេរិកត្រៀមខ្លួនដើម្បីចាត់វិធានការទៅលើការកម្ចាត់ក្រុមរដ្ឋអ៊ីស្លាមចេញពីទីក្រុងនេះលោកហ្គូទេរេសបាននិយាយថាជនស៊ីវិលមួយចំនួនជាប់នៅក្នុងតំបន់ដែលពិបាកទៅដល់ហើយខ្វះខាតស្បៀងអាហារនិងជំនួយថ្នាំពេទ្យអស់រយៈពេលរាប់ឆ្នាំហើយលោកក៏បាននិយាយថាលោកមានការព្រួយបារម្ភយ៉ាងខ្លាំងទៅលើស្ថានភាពនេះលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំកាលពីថ្ងៃពុធបានធ្វើដំណើរទៅកាន់រដ្ឋអាយូវ៉ាសហរដ្ឋអាមេរិកដែលលោកគ្រងនឹងធ្វើទស្សនកិច្ចទៅមើលកម្មវិធីកសិកម្មមួយនៅឯសាកលវិទ្យាល័យមួយហើយបន្តមកនឹងធ្វើការប្រមូលផ្ដុំសាធារណៈនយោបាយមួយការវាយប្រហារដោយគ្រាប់មីស៊ីលរបស់អ៊ីរ៉ង់ក្នុងសប្តាហ៍នេះទៅលើក្រុមរដ្ឋអ៊ីស្លាមនៅក្នុងប្រទេសស៊ីរីកំពុងតែកើនឡើងកងកម្លាំងយោធានៅក្នុងប្រទេសស៊ីរីហើយទំនងជានឹងបង្កើនភាពតានតឹងរវាងកងកម្លាំងចម្រុះដែលដឹកនាំដោយសហរដ្ឋអាមេរិកនិងកងកម្លាំងរុស្ស៊ីនិងអ៊ីរ៉ង់ដែលគ្រប់គ្រងរបបស៊ីរីនោះនេះបើយោងតាមសម្ដីរបស់អ្នកវិភាគទីភ្នាក់ងារសារព័ត៌មានរុស្ស៊ីនានាកំពុងតែចេញសេចក្តីរាយការណ៍ថាយន្តហោះចម្បាំងមួយគ្រឿងរបស់អង្គការអូតង់ជិះតាមយន្តហោះមួយគ្រឿងដែលដឹករដ្ឋមន្ត្រីក្រសួងការពារប្រទេសរបស់រុស្ស៊ីគឺលោកសឺហ្គីស្វយហ្គោកាលពីថ្ងៃពុធខណៈដែលយន្តហោះនេះហោះនៅលើសមុទ្របាល់ទិកប៉ុន្តែយន្តហោះនោះត្រូវបាននាំចេញដោយយន្តហោះមួយគ្រឿងទៀតរបស់រុស្ស៊ីអ្នកវិភាគសេដ្ឋកិច្ចនិយាយថាអ្នកវិនិយោគបរទេសជាច្រើនកំពុងតែឃើញការបន្ធូរបន្ថយទៅលើការគាបសង្កត់អ្នកប្រឆាំងនៅក្នុងប្រទេសវៀតណាមដែលធ្វើឲ្យពួកគេរំពឹងទៅលើស្ថិរភាពនៃការធ្វើជំនួញខណៈដែលរដ្ឋាភិបាលដែលមានគណៈបកតែមួយមួយនេះជិតដល់ពេលធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកម្ពុជាសេដ្ឋកិច្ចលក្ខណៈប្រវត្តិសាស្ត្រនៅចុងឆ្នាំនេះខាងក្រុមនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកហើយនឹងកម្មវិធី Hello VOA ដែលមានភ្ញៀវរបស់យើងគឺលោកស្រីមូសុខួរអនុប្រធានគណៈបកសង្គ្រោះជាតិលោកស្រីនឹងពិភាក្សាពីប្រធានបទបញ្ហាប្រឈមសម្រាប់កម្មករនិងពលករក្នុងការចុះឈ្មោះបោះឆ្នោតនិងការបោះឆ្នោតតោះទៅនេះនាងហុងចិន្តាសូមជូនព័ត៌មានពិភពលោកសង្ខេបសូមជូនចិន្តាបាទចាសសូមអរគុណលោកពូជិនក្រុមមន្ត្រីអាមេរិកបានថ្លែងទៅកាន់តំណាងរាស្ត្រកាលពីថ្ងៃពុធថារុស្ស៊ីពិតជាបានពាក់ព័ន្ធនឹងការជ្រៀតជ្រែកទៅក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកកាលពីឆ្នាំមុនខណៈដែលជួយដល់លោកមហាសេដ្ឋីអចលនទ្រព្យដូណាល់ត្រាំឲ្យទទួលបានតំណែងនៅសេតវិមានប៉ុន្តែពួកគេបាននិយាយថាគ្មានភស្តុតាងបង្ហាញថារដ្ឋាភិបាលក្រុងមូស្គូអាចផ្លាស់ប្តូរការរាប់សន្លឹកឆ្នោតបាននោះទេជាមួយនឹងចំនួននៅអ៊ុយក្រែនចូលដល់ឆ្នាំទី4តួលេខអ្នកស្លាប់បានកើនឡើងយ៉ាងខ្លាំងនៅក្នុងរយៈពេលប៉ុន្មានខែចុងក្រោយនេះនេះបើយោងតាមសេចក្តីរាយការណ៍ថ្មីមួយរបស់ការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកខាងសិទ្ធិមនុស្សរូបវិទូល្បីល្បាញគឺលោក Stephen Hawking និយាយថាមនុស្សគួរតែត្រឡប់ទៅឋានព្រះច័ន្ទត្រឹមឆ្នាំ2020និងភពព្រះអង្គារត្រឹមឆ្នាំ2025ដើម្បីបង្រួបបង្រួមមនុស្សនៅក្នុងគោលបំណងរួមក្នុងការចាកចេញពិភពផែនដីក្រុមតាលីបង់នៃប្រទេសអាហ្វហ្គានីស្ថានបានបញ្ចេញវីដេអូថ្មីមួយកាលពីថ្ងៃពុធម្សិលមិញដែលបានបង្ហាញពីសាស្ត្រាចារ្យ2នាក់ដែលម្នាក់ជាជនជាតិអាមេរិកកាំងនិងម្នាក់ទៀតជាជនជាតិអូស្ត្រាលីបានជំរុញឲ្យប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំធ្វើការចរចាដើម្បីឲ្យពួកអស់លោកទទួលបានការដោះលែងពីក្រុមបះបោអ៊ីស្លាមមួយនេះ
ខ្មាន់កំភ្លើងដែលបានបាញ់នឹងធ្វើឲ្យសមាជិកសភាលោកស្ទីវស្កាលីទទួលរងរបួសនៅក្នុងការវាយប្រហារទៅលើតំណាងរាស្ត្រខាងគណៈបក្សសាធារណរដ្ឋរូបនេះបានធ្វើសកម្មភាពនេះតាមម្នាក់ឯងហើយមិនបានបង្ហោះសារគំរាមកំហែងអ្វីលើបណ្ដាញសង្គម Internet លោក Travis Kalanick ដែលជាសហស្ថាបនិកនៃក្រុមហ៊ុន Uber បានលាលែងពីដំណែងជានាយកប្រតិបត្តិនៃក្រុមហ៊ុននេះដោយសារតែរងសម្ពាធពីអ្នកវិនិយោគរឿងនេះកើតឡើងខណៈដែលក្រុមហ៊ុន Uber ត្រូវដោះស្រាយបញ្ហាការបៀតបៀនគេខ្មាស់នៅក្នុងការិយាល័យរបស់ខ្លួនដែលត្រូវបានគេបង្ហាញឲ្យដឹងខណៈដែលមានការស៊ើបអង្កេតមួយទៅលើកិច្ចខិតខំប្រឹងប្រែងក្នុងការធ្វើឲ្យនាយកករដ្ឋាភិបាលក្នុងតំបន់យល់ខុសផ្កានឹងផ្ទាំងបដាដែលធ្វើឡើង
trời ban kia đợt cháu cả bị bất thầy bột. Cảm vị thịp xa rồi bỏ VOA nơi bệnh bật nít chọc tại tầm này. Xong ở lúc nè, rộng chăm sát đáp rưu an phô rà miên VOA làng vinh tạm kê hạ tầm phô dương khmai.voanews.com. Hồi nơi bệnh giúp, xong ở lúc nè, rộng chăm sát đáp cạp xa bằng tòa phô rà bỏ VOA vì mong phạm vây xam xâm nít tí, đoàn mong phạm vun xam xâm nít tí, tạm rồi lộ vị chút mà phê phạm mát trời.